បាទជំរាបសួរបង ចាជំរាបសួរលោកគ្រូ បាទបងមានឈ្មោះអីដែរ ខ្ញុំឈ្មោះដុលកំសាន ហើយបងរស់នៅភូមិឃុំណាដែរបង នៅភូមិព្រៃប្រាំងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម បាទហើយឆ្នាំនេះបងអាយុប៉ុន្មានដែរ 55 ហើយមុនពេលដែលបងទៅប្រើប្រាស់ម៉ាស៊ីន Ceragem តើបងមានបញ្ហាសុខភាពដូចម្តេចដែរបង ខ្ញុំវាឈឺច្រឡកហើយនឹងចុកចង្កេះហើយស្ពឹកដៃណាខ្លាញ់រំបេះដូង បាទហើយឈឺទាំងអស់ហ្នឹងឈឺរយៈពេលប្រហែលឆ្នាំហើយ ខ្លាញ់រំបេះដូងហ្នឹងទៅប្រហែល2ឆ្នាំហ្នឹងទេប៉ុន្តែ ចុកចង្កេះរួយច្រឡកហ្នឹង10ឆ្នាំហើយលោកគ្រូ ហើយធ្លាប់ទៅកាយតសៃកាយអីនៅណាទេ កាយហ្នឹងខ្ញុំរាប់ទៅបើខ្ញុំរាប់គ្រូហ្នឹងវាខ្ញុំនិយាយថាកុំឲ្យគេថាយីមកណាបកាយគ្រូណាបកាយខ្ញុំគិតទៅមកដណ្ដប់យីមក គ្រាន់តែអ្នកកាយតសៃហ្នឹងទៅកាយ11នាក់ឯង 11នាក់ តើបានធ្វើអីខ្លះឯង11នាក់ហ្នឹង បានតែមកធ្វើលោកគ្រូដល់រួចទៅវាឈឺមិនដែរ ចុះធ្លាប់ទៅចាក់ថ្នាំគេថាថ្នាំចាក់ឈឺតាណាចាក់តាហ្នឹងធ្លាប់ទៅចាក់ឯង ចាក់បានម្ដងប៉ុន្តែស្រួលបាន4 5ថ្ងៃទៅវាចុកវិញដល់អញ្ចឹងខ្ញុំឈប់ទៅចាក់ទៅ ចុះភាសាថ្នាំមកដែលភាសាថ្នាំឯង ថ្នាំហ្នឹងខ្ញុំលេបបានម្ដងពីរដងប៉ុន្តែញាប់ពេកក៏វាប៉ះកាពះដែរព្រោះខ្ញុំកាពះពវៀនណាតែអញ្ចឹងទៅខ្ញុំអត់ហ៊ានលេបទេខ្ញុំបានម្ដងពីរដងបានតែស្រួលខ្ញុំទៅលោកគ្រូអើយ ហើយចុះបងស្គាល់ម៉ាស៊ីន Ceragem នេះស្គាល់តាមពីណាគេ តាមឪក្មេកគាត់ប្រាប់ពុកក្មេកគាត់ប្រាប់ហ៎ ហើយពេលបងទៅប្រើប្រាស់ដំបងនៅក្នុងខែណាទេបង ខែណាខែ8ហ៎លោកខែ5 ខែ5ឆ្នាំ2023 ចាខែហ្នឹងហើយ2023 ហើយឥឡូវនេះនៅក្នុងខែ12ឆ្នាំ2023 ចា អញ្ចឹងបើគិតជាសាច់ប្រើពីខែ5មកបាន6 7ខែហើយ ចា ហើយអំឡុងពេល6 7ខែនេះតើបងទៅប្រើនៅមជ្ឈមណ្ឌលនោះតើសុខភាពបងយ៉ាងម៉េចដែរ វាបានស្រួលលោកគ្រូវាបាត់ឈឺចង្កេះវាបាត់រួយច្រឡោហើយដៃខ្ញុំក៏ស្ពឹកហ្នឹងក៏បាត់ដែរ អញ្ចឹងឈឺចង្កេះហ្នឹងគៀបសរសៃហ៎ គៀបសរសៃខ្ញុំល្អិលនឹងចដាលអុកក្តិត ល្អិលនៅចណ្ដាលអកគូតហើយទៅរកគេកាយ11នាក់ ហ្នឹងហើយកាយបានតែមួយធូលោកគ្រូ ឲ្យទៅលើគេបកែណាទៅកាយហ្នឹងមក កាយអត់ទៅថាគេបកាយទៅហ៎លោកគ្រូអើយ បាទទៅទិញថ្នាំលេបលេបរហូតឈឺកាពះ លេបអាការឈឺកាពះ ទៅចាក់ចាក់អត់បាត់ទៀត បាត់ទៀត ហើយនិយាយអំពីទុកលំបាកបញ្ហាឈឺចង្កេះនិងឈឺច្រឡកហ្នឹងរយៈពេល10ឆ្នាំហ្នឹងតើធ្វើទុកបងយ៉ាងម៉េចដែរ វារួយច្រឡករួយចង្កេះទៅដូចអត់ដេកអត់លក់ទេលោកគ្រូអើយដូចថាលេបពិបាកពេកទៅយើងលឹកក្រោកទៅប្តីលុញឲ្យទៅបាត់តែបន្តិចទៅហើយទៅដូចថាគាត់យើងប្រើគាត់ញាប់ពេកចឹងទៅញយពេកដូចមិនហ៊ានដើរញីតាមតសតាមអីចឹងទៅហាត់ប្រានហាត់អីចឹងទៅបានតែមួយធូនោះដូចថាបើតែពេលណាចុកដេកអត់លក់ទេលោកគ្រូអើយ ចុះបញ្ហាឈឺចង្កេះរបស់បងនេះពេលដែលបងទៅប្រើប្រាស់ម៉ាស៊ីន Ceragem នៅស្រុកស្ទឹងត្រង់យើងនេះតើមានប្រតិកម្មអីធ្វើទុកបងទេ ខ្ញុំអត់ដែលអីផងលោកគ្រូគេថាប្រតិកម្មរបស់ខ្ញុំអត់ដែលអីផងខ្ញុំស្រួលរហូតដាក់ អ នៅ ញ្ចឹងមានន័យថាយើងឈឺចង់ឈឺខ្លាំងជាងប្រតិកម្មទៀតណា ចាបើខ្ញុំអត់ដែលប្រតិកម្មផងដាក់ទៅស្រួលរហូត ហើយពេលយើងដាក់ម៉ាស៊ីនទៅឃើញប្លែកតែបើឈឺអត់ឈឺដោយសារប្រតិកម្មនឹងឈឺអត់ដល់យើងឈឺរាល់ដងរយៈពេល10ឆ្នាំផង ហ្នឹងហើយបើគេដាក់កម្មវិធីទូទៅហ្នឹងខ្ញុំដូចអត់ស្រួលផងដល់តដាក់កម្មវិធីលេខកម្មទី5ហ្នឹងមិនដឹងស្រួល បាទហើយរយៈពេលប្រហែលជា10ឆ្នាំនេះបាទទុកលំបាកដែលយើងទទួលបានឥឡូវមកធូរស្រាលនឹងបានជួបម៉ាស៊ីន Ceragem ហ្នឹង សិន Ceragem ហើយបងប្រើប្រាស់បានរយៈពេលប្រហែលប្រហែលខែបានបងសម្រេចចិត្តថាកក់លុយទិញម៉ាស៊ីនហ្នឹង បានប្រហែល3ខែ បានប្រហែលជា3ខែ ចា ហើយពេលដែលកក់លុយទិញម៉ាស៊ីនហ្នឹងតើក្រុមគ្រួសារហ្នឹងគេថាយ៉ាងម៉េចដែរ ប្តីខ្ញុំអត់ជឿផងប៉ុន្តែខ្ញុំដូចកក់ ប្តីអត់ជឿទេ អត់ជឿទេគាត់ថាគាត់អត់ឲ្យទិញទេប៉ុន្តែខ្ញុំថាដើម្បីសុខភាពខ្ញុំទិញបងឯងមកឲ្យទិញក៏ខ្ញុំទិញដែរ អញ្ចឹងជំនះ ជំនះចិត្តទិញ កក់មកបានរយៈពេលប្រហែលជា2ខែ ចា 2ខែបានយកមកផ្ទះយកមកផ្ទះបាន1ខែទៀតឥឡូវតើប្រហែលជា6ខែជាង ចា បាទហើយអំឡុងពេលជាង6ខែនេះតើជំងឺទាំងអស់ហ្នឹងមានគៀបសរសៃចង្កេះមានរយច្រឡកមានខ្លាញ់រំបេះដូងនិងឈឺពេញខ្លួនហ្នឹងតើឥឡូវជាបានប្រហែលភាគរយហើយ ជាថាវា80%ហើយវានៅតែ20ទេ អ វាជាអស់ហើយ 80% ចាជាច្រើន ចុះពេលទៅប្រើម៉ាស៊ីនដំបូងនោះក្នុងចិត្តគិតយ៉ាងម៉េចដែរ តែចិត្តនឹងដឹកឃើញហ្នឹងទៅបើសិនណាម៉ាស៊ីនហ្នឹងជាខ្ញុំបានមកធូរមិនត្រឹមជាបានមកធូរខ្ញុំជឿខ្ញុំថាអញ្ចឹងខ្ញុំជឿប៉ុន្តែខ្ញុំចេះទៅវាស្រួលទៅខ្ញុំចេះទៅដល់បានស្រួលដូចនេះចឹងទៅណាខ្ញុំទិញយកមកផ្ទះទៅបានមកដេកនឹងផ្ទះទៅយើងដឹងកម្មវិធីនេះកម្មវិធីនោះអញ្ចឹងទៅយើងដាក់ទៅវាដឹងស្រួលរហូតអញ្ចឹងទៅលោកគ្រូអើយ បាទហើយអំឡុងពេលដែលបងយកមកប្រើប្រាស់នៅផ្ទះនេះតើមានអ្នកចិត្តខាងអីគេនិយាយថាម៉េចដែរចំពោះម៉ាស៊ីននេះដែរ អត់ដែរនិយាយអីផងលោកគ្រូ អត់ដែរនិយាយទេ ចា ប៉ុន្តែពាក្យអាចារ្យមារាមនិយាយថាម៉ាស៊ីននេះប្រើទៅពុកឆ្អឹងប្រើទៅស៊ីឈាមអីមានទេមានដែរលឺទេ មានគេថាអញ្ចឹងគេថាអូទៅដេកយូរយូរទៅគីឡូវាអាលៀកសរសៃអីចឹងណាពុកឆ្អឹងទៅខ្ញុំចេះថាទៅចាទៅបើខ្ញុំអត់មានយកចិត្តទុកដាក់មួយគេផងខ្ញុំនឹកឃើញតែខ្លួនខ្ញុំស្រួលខ្ញុំ ពាក្យអាចារ្យមារាមគេនិយាយប៉ុន្តែយើងឃើញថាយើងមកប្រើអត់មានឃើញចឹងទេ អត់ទេខ្ញុំដឹង រយៈពេល6ខែជំងឺយើង10ឆ្នាំដែលយើងឈឺពិបាកទៅពេទ្យក៏មិនត្រូវលេបថ្នាំក៏មិនត្រូវកាយសរសៃក៏មិនត្រូវចាក់ក៏មិនត្រូវតែមកដាក់ម៉ាស៊ីនហ្នឹងត្រូវបាន80% ចាបាន80 យើងមានជំនឿថាម៉ាស៊ីននេះនឹងអាចព្យាបាលយើងបានសម្រួលសុខភាពយើងបាន ចាខ្ញុំជឿ100% បាទ ចា ហើយតើបងមានពាក្យពេចន៍អីដែលផ្ដាំផ្ញើទៅម៉ាក់ប៉ាដែលគាត់ប្រើប្រាស់ម៉ាស៊ីននៅមជ្ឈមណ្ឌលទេ ចង់ថាចេះផ្ដាំផ្ញើទៅបងប្អូនទាំងអស់ដែលថាឈឺដូចខ្ញុំអីចឹងបងប្អូនទិញទៅវាអឺណែជាវទៅវាអត់ខុសទេម៉ាស៊ីននេះល្អមែនប្រើទៅល្អណាស់វាបានជាច្រើនណាស់ខ្ញុំមកគេអត់មានភូតកុហកបោកប្រាស់អីទេក្រុមហ៊ុនសេរីជេមហ្នឹងហ៎ បាទហើយពេលដែលជាវនេះក្រុមហ៊ុនមកមើលប្រហែលដងហើយតាំងពីជាវមកមួយខែជាង 3 4ដងឯងលោកគ្រូណា និយាយរួមទៅឲ្យតែទេ ចាទេ ឲ្យតែឆាតទៅគ្រូពឹងគ្រូមកមើលភ្លាមមែនអត់ ចា បាទនិយាយរួមទៅម៉ាស៊ីនសេរីជេមនេះគឺគេអត់មានបោកប្រាស់និងភូតផលយើងទេ ចាអត់ បាទ ទេ ហើយជាក់ស្ដែងនេះម៉ាស៊ីនសេរីជេម Master V4 នេះបាទគឺស៊េរីទំនើបដាក់ទៅឃើញថាជា80% 80%ហើយ ហើយឈឺ10ឆ្នាំជាងមកហើយ ចាអូដេកពិបាកណាស់លោកគ្រូហើយទំបានស្រួលហ្នឹងទេសូម្បីជិះម៉ូតូទៅសាក៏ឈប់ដែរឈប់អាឡោះដៃរួចបាទខ្ញុំទៅទៀតដល់ពេលឥឡូវស្រួលអត់មានចុកមានអីដូចមុនទេឥឡូវស្រួលហើយជា អញ្ចឹងរយៈពេល6ខែនេះឃើញថាសុខភាពរបស់បងស្រីជានឹងធូរបាន80%អញ្ចឹងសូមឲ្យព្យាយាមប្រើប្រាស់បន្តទៀត ចា អញ្ចឹងជាចុងក្រោយនេះបាទខ្ញុំបាទក៏សូមអរគុណសូម